ួស្តីបងប្អូនអស់គ្នាឥឡូវនេះខ្ញុំបានមកដល់ប្រទេសកូរ៉េហើយតបពីការធ្វើដំណើរយ៉ាងយូរជើងហោះហើររបស់យើងគឺយើងហោះពីភ្នំពេញទៅកាន់អ៊ីនឈ្វាន់នៅជាប់ព្រំដែនកូរ៉េជើងនោះប្រហែលរយៈពេល5ម៉ោងកន្លះបន្ទាប់មកយើងចេញពីអ៊ីនឈ្វាន់នោះយើងទៅលើយន្តហោះមួយទៀតគឺគីមបូជាឡានក្រុងហើយជា7ម៉ោងទៀតទៅដល់គីមបូបន្ទាប់មកយើងជិះពីគីមបូនេះមកកាន់ជាជួរកោះជាជួរតាមរងជិះ2ម៉ោងអញ្ចឹងខ្ញុំនឹងធ្វើវីដេអូមកចំនួនពាក់ព័ន្ធនឹងទេសភាពឬជាដំណើរពីប្រទេសកម្ពុជាមកដល់កូរ៉េនេះអញ្ចឹងតោះឥឡូវយើងទៅមើលបងប្អូន Hello ទីជិះយើងធ្វើដំណើរទៅប្រទេសជប៉ុនហើយយើងហោះទៅកូរ៉េកូរ៉េមកទៅសំដូចកូរ៉េបានឲ្យយើងទៅគិតយើងជិះម៉ូតូទៅពលានហោះទៅពលានហោះយើងមកដល់កន្លែងច្រកចូលហើយចាប់ត្រៀមឡើងយន្តហោះយើងមើលទៅស្ពានThank you.
ទី4ហោះទៅកោះទី2Thank you.
យោអូយWe'll be right back.